ចន្តារោធម្មាធម៌គឺពោទាំងឡាយ4ប្រការនេះវត្តន្តោចូលចម្រុងចម្រើនកើនកើតមានដល់អស់លោកអិសរាបតីសម័យទានប្រធានអ្នកដើមបុណ្យទាំងអស់ជាពិសេសគឺព្រះអង្គគ្រូចារាធិការវត្តពបែងរួមនឹងយោញាជាពុទ្ធបរិស័ទដែលបានអញ្ជើញមកក្នុងទីកន្លែងគេហដ្ឋាននៃកម្មវិធីបុណ្យនេះសូមអញាតិញោមជាពុទ្ធបរិស័ទសាធុសប្បុរសស្រីប្រុសញោមញាតិទាំងអស់ទទួលបាននូវសេចក្តីសុខនិងសេចក្តីចម្រើនតរៀងទៅប្រយោជន៍នៃការស្ដាប់ធម៌ដោយគោរពរមែងបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានអស់លោកជាពុទ្ធបរិស័ទប្រាថ្នានៅសម្បត្តិណាសូមបានសម្រេចជានិច្ចជានិរន្តរ៍រៀងទៅនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃត្រៃរតន៍ប្រារព្ធដោយបទមាន3ប្រការព្រះពុទ្ធព្រះធម៌ព្រះសង្ឃនោះណាដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងថ្ងៃនេះកម្មវិធីបុណ្យតក្កណានុបទានគម្រប់ខួប3ឆ្នាំឧទ្ទិសកងការមហាកុសលជូនញោមឧបាសកសាគងញោមឧបាសិកាទឹមធីតែមានអ្នកប្រានបុណ្យរួមមានលោកយឹមឆៃអៀមនិងអ្នកស្រីគង់ធីព្រមទាំងបុត្រលោកគង់គៀបនិងអ្នកស្រីធាវីព្រមទាំងបុត្រលោកគង់វងនិងអ្នកស្រីសុនយមព្រមទាំងបុត្រអ្នកស្រីគង់ធឿននិងលោក ព្រឿងធឿនព្រមទាំងបុត្រលោកគង់សាវឿនព្រមទាំងកូនអ្នកស្រីអៀមមេងគៀងនិងលោកឆួយសាវឿនព្រមទាំងកូននាមក៏ដូចជាឈ្មោះរបស់ពុទ្ធបរិស័ទក៏ដូចល្អំអាចារ្យបានលើកពីខាងដើមមកហើយអញ្ចឹងខ្ញុំបកណាយកឱកាសនេះសម្ដែងថ្លែងបរិយាយបកស្រាយនៅបឋមវិសេសទេសនាដែលព្រះសម្ពុទ្ធជាបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គទ្រង់សម្ដែងថាកូនចៅបុត្រីបុត្រាធីតាវសាបង្កើតទាំងអស់គ្នាជាពិសេសគឺកូនតែម្ដងត្រូវសង្គ្រោះមេត្តាបិតាដោយធម៌5យ៉ាងទី1គឺត្រូវចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតានៅពេលដែលលោកចាស់ពេលដែលលោកចាស់ទៅអន់ថយកម្លាំងពលំធ្វើការអីពំកើតកូនចៅប្រុសស្រីត្រូវចិញ្ចឹមបីបាច់ថែរក្សាកុមេត្តាបិតានោះទី2ត្រូវជួយសម្រាលការងាររបស់លោកធ្វើការងារជំនួសដៃជំនួសជើងរបស់មេដាបិតាព្រោះលោកបានចិញ្ចឹមបីបងថ្នមថែរក្សាការពារយើងតាំងពីតូចក្រូចឆ្មាមករហូតដល់ប៉ុណ្ណាយើងត្រូវជួយសម្រួលភារកិច្ចគឺជួយធ្វើការងារលោកទី3រក្សាវងត្រកូលឲ្យបានល្អត្រឹមត្រូវបើត្រកូលលោកឪពុកអ្នកម្ដាយជាអ្នកគោរពជឿជាក់តាមពុទ្ធសាសនាហើយកូនចៅប្រុសស្រីក៏ត្រូវទៅគោរពជឿតាមពុទ្ធសាសនាដូចមេដាបិតាដែរទី4គឺឲ្យសមជាអ្នកទទួលមរតកដែលមេដាបិតាបានបន្សល់ទុកឲ្យមេដាបិតាដែលលោកបានបន្សល់នៅគេមរតកឲ្យយើងក្នុងនាមយើងជាកូនត្រូវទៅទទួលរក្សានៅមរតកនោះឲ្យសមរម្យថ្លៃថ្នូរជាអ្នកទទួលនៅមរតកដែលលោកបានឲ្យជាចង់បញ្ចប់ពេលដែលលោកបែកកាយរំលែកខណ្ឌអំពីទីនេះ ទៅកាន់ទីដទៃទៅកូនចៅប្រុសស្រីត្រូវធ្វើតក្កណានុប្រទានដើម្បីឧទ្ទិសកងការមហាកុសលដល់លោកដូចកូនចៅប្រុសស្រីបានធ្វើក្នុងថ្ងៃនេះកូនចៅរបស់លោកតាសាគង់លោកយាយទឹមធៀមបានធ្វើនៅតក្កណានុប្រទានគម្រប់ខួប3ឆ្នាំនេះគឺនឹកឃើញដល់គណោបការគុណដែលមេដាបិតាបានបីបាត់ចិញ្ចឹមថែរក្សាការពាររហូតឲ្យលោករស់រានមានជីវិតបង្កើតទៅជាកូនពូនទៅជាចៅពូនចៅប្រុសស្រីមិនដឹងបានអីតបស្នងសងគុណទៅធ្វើនៅតក្កណានុប្រទានគម្រប់ខួប3ឆ្នាំនេះជូនលោកឪពុកអ្នកម្ដាយដែលបានបាយកាយរំលែកខណ្ឌទៅកាន់លោកខាងនេះហើយលោកពុទ្ធបរិស័ទស្រីប្រុសសាធុសម្បរោះទាំងឡាយបានជាកូនចៅប្រុសស្រីនឹកឃើញធ្វើនៅតក្កណានុប្រទាននេះតក្កណានុប្រទាននេះគឺជាភាសាបាលីខ្មែរជាខេមរៈភាសាខាងការឧទ្ទិសឲ្យតាមឧទ្ទិសឲ្យតក្កណានុប្រទាននេះមានសារៈប្រយោជន៍ច្រើនណាស់សម្រាប់អ្នកដែលបែកកាយរំលែកខណ្ឌទៅកាន់លោកខាងនេះនោះប៉ុន្តែអាត្មាមុននឹងលើកពាក្យតក្កណានុប្រទានមកបញ្យលចង់បញ្យលអំពីធម៌មួយដែលមានឈ្មោះថាកតញ្ញូកតវេទីបើកូនចៅប្រុសស្រីពុំមាននៅកតញ្ញូកតវេទីតាធម៌ទេពុំអាចនឹករលឹកនឹកធ្វើបុណ្យតក្កណានុប្រទាននេះបានឡើយកតញ្ញូកតវេទីនេះកតញ្ញូប្រែថាដឹងកតវេទីប្រែថាធ្វើតបអញ្ចឹងកូនចៅរបស់លោកតាសាគង់លោកយាយទឹមធីមលោកដឹងនៅគុណរបស់អ្នកទាំងពីរនេះហើយបានជាធ្វើតបនៅគុណនោះវិញលោកឲ្យឈ្មោះថាកតញ្ញូកតវេទីកតញ្ញូកតវេទីនេះបុរាណខ្មែរលោកចែកទៅមានច្រើនសន្តានទៅទៀតមានកតញ្ញូមិនល្អនោះមួយកតញ្ញូជាន់កនោះពីរកតញ្ញូតលច្រកនោះ3កតញ្ញូកតវេទីនោះ4កតញ្ញូល្អមើលមិនល្អស៊ីនោះ5កតញ្ញូល្អស៊ីមិនល្អមើលនោះមួយគឺ6អញ្ចឹងកតញ្ញូមាន6ញោមកតញ្ញូកតវេទីដែលអាត្មាបញ្យល់ពីខាងដើមថាដឹងគុណមេត្តាបិតាហើយធ្វើតបលោកវិញលោកឲ្យឈ្មោះថាកតញ្ញូកតវេទីនេះជាកតញ្ញូមួយដែលត្រឹមត្រូវណាស់បុរាណអាចារ្យក៏ដូចជាមានព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់សរសើរណាស់នៅធម៌កតញ្ញូកតវេទីនេះកតញ្ញូទី2ហៅតកតញ្ញូជាន់កនឹងពុំសូវល្អប្រហែលទេអស់លោកសួរថាដូចម្ដេចហៅតកតញ្ញូជាន់កកតញ្ញូជាន់កព្រឹកឡើងគេដើរទៅផ្ទះម៉ែឪអញ្ចឹងគេឃើញហាម៉ែនៅផ្ទះទៅថាអញនៅតានាងអាម៉ែអញ្ជើញមកនេះតិចបត់ជើងខ្ញុំជូនជើងមកឯងមកស្និទ្ធលុយ5000ម៉ែនោះក៏ចាប់ផ្ដើមឲ្យកគេខ្លួនឯងដឹងគុណម៉ែណាស់ព្រឹកឡើងបានយកជែកមកស្និទ្ធលុយ5000មកជូនម៉ែឲ្យខ្លួនឯងរហទទួលទានមានបានកើតកាយវាគុំតិចតិជុំសុខដុមរមនាប្រាថ្នាពរណាសម្បត្តិណាបានសម្រាប់ជានិច្ចជានិរន្តរ៍តរៀងទៅគេក៏លាម៉ែទៅស្រែទៅផ្ញើកូននោះ4នាក់ទៅម៉ែផ្ញើកូនម៉ែ4នាក់ម៉ែណាអាទុកនឹងទៅអាម៉ែនឹងចេញមិនតាន់ផុតពីលបងផ្ទះផងអាកូននោះវាទាជ័យស៊ីអស់ហើយមកទទួលទៅមានអាពងមន់អាំងពងមន់ស្ងោការ៉េមកៃអីមកទៀតទៅទាលិចទាការនោះថែមលុយយាយនឹងអស់5000ទៅទៀតណា5000គេជូននោះ5ហើយថែមពីលើ5000ទៅអស់10000អាហ្នឹងកតញ្ញូជាន់កហើយទី2នោះកតញ្ញូតលច្រកអាម៉ែបង្កើតមកឪបង្កើតមកចិត្តហៅម៉ែម៉ែឪឪទៅគេក៏ងាប់ទៅអាដីទួលខាងក្រោយ 20A ហ្នឹងបានមកយើងណាហ្នឹងចិត្តហៅទៅណាណាហ្នឹងកតញ្ញូតលច្រកហើយទី3នោះកតញ្ញូមិនល្អគេទេទៅថាឥឡូវម៉ែឈឺឪឈឺហើយអត់ព្រមមកទេរហូតដល់គេទេទៅនឹងញឹកញយពេកថាម៉ែឥឡូវដកចការមន់បដាបដាហើយ គេមកដល់ចុះពីលើម៉ូតូគេយំឆ្ប៉ែតដូចកែបគោចន់ងាប់4 10ថ្ងៃអញ្ចឹងគេស្អីម៉ែម៉ែម៉ែអញ្ចឹងទៅដៃស្ទាបលុយណាកប៉ៅណាទុកដុល្លារកប៉ៅណាទុកនេះស្ទាបស្ទាបមើលទៅយាយនឹងដាច់ខ្យល់ម៉ាត់ខ្វាវឹកដាក់កប៉ៅវឹងរយទៅអាហ្នឹងកតញ្ញូមិនល្អទេកតញ្ញូមួយជាតិកតញ្ញូល្អមើលមិនល្អស៊ីម៉ែនងលងាណាស់ខែអញ្ចឹងក្តៅណាស់ញោមខែប្រគុណខែចែកនេះតានាងអញដូចក្តៅកាហាយដល់ហើយសុំនាងទិញចង្ហាល់មួយម៉ែមកកូនអម៉ែកុំភ័យចាប់ពីប្រាហ្នឹងចូលដល់ពិសាដើមឆ្នាំធ្វើបុណ្យចម្រើនបជនបច្ច័យ4ជូនម៉ែណាណាគេធ្វើម៉ែញោមណាគេទិញប្រឡងមក4គេមុនលោកនោះ4អង្គណារំដាប់គ្រឿងទេសសម្រាប់ប្រគេនលោកស្បង់ស្បៃត្រែជីវរនោះអស់មកសន្ធឹកទៅទៀតសរុបទៅច្រើនបោះគេមែនពុទ្ធបរិស័ទទាំងឡាយដល់ហើយអញ្ចឹងទៅគេចាប់ផ្ដើមជូនម៉ែឲ្យម៉ែហ្នឹងវេប្រគេនលោកដល់ហើយអង្គម្ចាស់ចាប់ផ្ដើមអាយ៉ាងណូផន្តិមេចតារោបញ្ចយេអ៊ីធានេថ្វាសង្ឃសតិមៈចាប់ទុតិទេមៈលោកវិយោទៅវត្តអស់លីងយាយនឹងនៅតែក្តៅដដែលហើយដល់ពេលចប់បន់ទៅសួរមីនាងកាលទិញចង្ហាល់ឲ្យម៉ែមិនបច្ច័យ4ថ្ងៃមុនអស់2ដលឹងកន្លងគ្រប់ទេចង់បានប្រមាណទៀតមកម៉ែណែអាហ្នឹងកតញ្ញូល្អមើលមិនល្អស៊ីហើយកតញ្ញូមួយទៀតនោះល្អស៊ីមិនល្អមើលពុទ្ធបរិស័ទទាំងឡាយកូនចៅនឹងគេមិនបានធ្វើបន់ដាក់មេក្រូប្រកាសជាខោស្រាអីឲ្យអ្នកស្រុកអ្នកភូមិដឹងទេប៉ុន្តែព្រឹកបាយល្ងាចព្រឹកល្ងាចហ្នឹងព្រឹកមួយស្រាល្ងាចមួយស្រាថ្ងៃអាសៀលមួយស្រាពុំបែខានឡើយណានិយាយតាមឆ្អែតរាល់ថ្ងៃអាហ្នឹងកតញ្ញូល្អស៊ីមិនល្អមើលអញ្ចឹងពុទ្ធបរិស័ទស្រីប្រុសសាកសម្បរាមយោញាទាំងឡាយស្ថិតនៅក្នុងអង្គនៃកតញ្ញូណាមួយទៅតញោមមិនដឹងខ្លួនឯងពពុទ្ធលោកសម្ដែងថាមនុស្សនេះមានច្រើនប្រភេទមានមនុស្សឧនេរយិកោមនុស្សសពេតោមនុស្សសមនុស្សសោមនុស្សសទេវោមនុស្សតិរិឆាណោមាន5ប្រភេទហ្នឹងឯងបុរាណណាចារលោកចែកមនុស្សហ្នឹងក៏មាន5ប្រភេទដូចគ្នាដែរអាត្មានឹងបញ្យល់អំពីមនុស្សដែលព្រះពុទ្ធព្រះអង្គទ្រង់សម្ដែង5លោកញាតិឲ្យបានស្ដាប់សិនទី1លោកឲ្យឈ្មោះថាមនុស្សសមនុស្សសោមានន័យសេចក្តីថាខ្លួនគេជាមនុស្សក៏ប៉ុន្តែរូបសម្បត្តិរូបកាយរបស់គេហ្នឹងក៏ជាមនុស្សផងដែរអាហ្នឹងលោកឲ្យឈ្មោះថាមនុស្សសមនុស្សសោអញ្ចឹងខ្លួនជាមនុស្សហើយគេមានធម៌ជាមនុស្សទៀតមនុស្សនេះមកពីពាក្យមនធាតុប្រែថាដឹងដឹងហ្នឹងដឹងអ្វីដឹងនៅអំពើណាដែលមានប្រយោជន៍ហើយធ្វើតបវិញដូចកូនចៅដឹងនៅគុណមេត្តាបិតាធ្វើបុណ្យតក្កណានុប្រទានតបលោកវិញអញ្ចឹងលោកឲ្យឈ្មោះថាមនុស្សលោកឲ្យឈ្មោះថាមនុស្សមកពីមនធាតុហ្នឹងប្រែថាដឹងហ្នឹងឯងមនុស្សទី2លោកឲ្យឈ្មោះថាមនុស្សសទេវោខ្លួនគេជាមនុស្សមែនតែគេមានធម៌ហ្នឹងដូចទេវតាអញ្ចឹងញោមមើលទៅពុទ្ធបរិស័ទទាំងឡាយខ្លួនគេជាមនុស្សទេតែគេមានរូបសម្បត្តិមានចិត្តធម៌ដូចទេវតាអ្នកណានៅក្បែរគេធ្វើឲ្យតិចតិជុំមនុស្សប្រភេទហ្នឹងណាគេជួយយកអាសាគ្នាទៅវិញទៅមកណាជួយទំនប់បំរុងមេត្តាបិតាចិញ្ចឹមមេត្តាបិតាដោយការគោរពមើលថែទាំមេត្តាបិតាចេះធ្វើបុណ្យសុនទានចែកអំណោយសពបែបយ៉ាងឲ្យមនុស្សនៅក្រុមប្រកបហ្នឹងទទួលបាននៅសេចក្តីសុខនិងសេចក្តីចម្រើននឹងលោកឲ្យឈ្មោះថាមនុស្សសទេវោមនុស្សមួយប្រភេទទៀតលោកឲ្យឈ្មោះថាមនុស្សឧនេរយិកោប្រែថាមនុស្សនរកមនុស្សនរកហ្នឹងពីក្នុងចិត្តក្តៅកាហាយរាល់ថ្ងៃញោមក្តៅកាហាយហ្នឹងក្តៅកាហាយរបៀបម៉េចក្តៅកាហាយតាមជ្រុងទៅទៀតបើនៅក្នុងគ្រួសារនិយាយពីឆ្លោះប្តីឆ្លោះប្រពន្ធឆ្លោះកូនជេរបតិចផ្ដាសាម៉ែក្មេកឪក្មេកម៉ែបកើតឪបកើតរាល់ថ្ងៃពុំដែលស្រាក់ស្រានសោះក្នុងចិត្តនឹងក្តៅកាហាយរហូត ជេរតែគ្នាវាមិនអស់ចិត្តឃើញលោកនោះក៏ជេរលោកទៅទៀតទៅណាលោកនេះធ្វើចេះមិនល្អលោកនោះធ្វើចោះមិនល្អលោកនេះមិនសមចេះលោកនោះមិនសមចោះតានេះមិនល្អចេះតានោះមិនល្អចុះអាដល់យូរយូរមានតែវាមួយល្អដែរហ្នឹងទៅអាហ្នឹងលោកឲ្យឈ្មោះថាមនុស្សឧនេរយិកោខ្លួនជាមនុស្សទេប៉ុន្តែចិត្តគំនិតហ្នឹងក្តៅក្រហាយដូចនៅក្នុងនរកអញ្ចឹងមនុស្សមួយប្រភេទទៀតមនុស្សទី4លោកឲ្យឈ្មោះថាមនុស្សសពេតោខ្លួនជាមនុស្សទេប៉ុន្តែចិត្តគំនិតដូចប្រែតញោមធម្មជាតិរបស់ប្រែតប្រែតហ្នឹងប្រែមកថាខ្វះខាតប្រែមកថាមិនចេះគ្រប់ពាក្យថាប្រែតហ្នឹងនោះមិនបានតែខ្វះខាតមិនថាមិនចេះគ្រប់ញោមមើលនៅក្នុងពួកប្រែតទាំង12ប្រែតខ្លះខ្លួនប្រពន្ធភ្នំតែមាត់ប៉ុនមកជុលញោមណាអាហ្នឹងអានិសង្សកើតនៅក្នុងបច្ចុប្បន្នជាតិហ្នឹងចេះណាញោមបូនមាត់ពាត់ដុំដៃដាក់គេអានេះមិនល្អនោះមិនល្អតានេះចេះតានោះចុះតែនិយាយពីអសរោះពិតសពបែបយ៉ាងមូលប្រកាសសពបែបយ៉ាងអាហ្នឹងបានទៅជាណាមនុស្សសពេតោហើយហើយមនុស្សសពេតោនេះបានជាលោកឲ្យឈ្មោះថាមនុស្សប្រែតព្រោះមិនចេះស្កប់ស្កល់មិនចេះគ្រប់ណាលួចសពបែបយ៉ាងអាខ្លះលួចតាំងពីព្រំដីទៅទៀតញោមមកចង្អាមមិនក៏លួចដែរមិនចេះស្កប់ស្កល់នឹងលោកឲ្យឈ្មោះថាមនុស្សសពេតោមនុស្សទី5នោះលោកឲ្យឈ្មោះថាលោកឲ្យឈ្មោះថាមនុស្សតិរិឆាណោខ្លួនជាមនុស្សទេប៉ុន្តែចិត្តគំនិតនឹងដូចសត្វតិរិឆានអញ្ចឹងខ្ញុំឃើញនេះរាល់ថ្ងៃកូនចៅប្រុសស្រីខ្លះជេរប្រមាថការទៀនឪពុកម្ដាយវាយដំច្រំធាក់ដណ្ដើមគេអកបណ្ដេញឪពុកម្ដាយចេញពីផ្ទះដោយសារតែដីឡើងថ្លៃសពបែបសពយ៉ាងហើយបច្ចុប្បន្ននេះឃើញនឹងភ្នែកតែម្ដងញោមនឹងលោកឲ្យឈ្មោះថាមនុស្សទេរិឆានពុំនឹកឃើញនៅកណោបការគុណដែលមេដាបិតាបានចិញ្ចឹមបីបាច់ថែរក្សាការពារឡើយអត់ដឹងគុណលោកញោមអារឿងមិនដឹងគុណនេះអាត្មានឹកឃើញរឿងមួយអាត្មាលើកមកនិទានជូនញោមញាតិឲ្យបានស្ដាប់សិនណារឿងហ្នឹងចេះញោមញោមជឿក៏ជឿមិនជឿក៏ហើយរឿងជាកតិលោកទេសម្រាប់ពិចារណាមានសត្វសំណក់មួយក្បាលនោះកើតកូនមក3ញោមកូន3នោះសុទ្ធតែស្រីទាំងអស់ហើយស្អាតស្អាតទៅទៀតធម្មតាសំណក់ចិញ្ចឹមកូនពុទ្ធបរិស័ទទាំងឡាយឆ្កែចិញ្ចឹមកូនគឺវាចិញ្ចឹមដោយការលួចទៅលួចពីនេះលួចពីនោះយកមកចិញ្ចឹមកូនទៅសំណក់នេះចិញ្ចឹមកូនអស់រាប់ឆ្នាំដល់កូននឹងវាធំពេញរូបពេញរាងពេញកំមុំមកនាងទាំង3នោះគិតថាម៉ែបានចិញ្ចឹមខ្ញុំនឹងច្រើនឆ្នាំហើយឥឡូវនេះម៉ែក៏ចាស់ក្រំគ្រាទ្រុឌទ្រោមអន់ថយកម្លាំងណាស់ហើយអញ្ចឹងចូលម៉ែនៅឲ្យស្ងៀមខ្ញុំអ្នកចិញ្ចឹមម៉ែម្ដងណែនាងបងនឹងពុទ្ធបរិស័ទទាំងឡាយគេក៏បានចេញមកយំទៅមករកចំណីអាហារភោជនយកទៅចិញ្ចឹមម៉ែនិងប្អូនទាំងពីរនាក់និងនាងបងដល់ចេញមកមនុស្សវាធ្លាប់នៅតែក្នុងរុនភ្នំមិនដែលចេញមកខាងក្រៅផងដល់ចេញមកឃើញដើមឈើវាស្អាតចេះតែជាងដើមកគីដោះក្បែរដើមកកោះដើមសាឡៅដោះក្បែរដើមសឡឹងចិត្តដោះក្បែរកាញ់កាញ់ដោះក្បែរកោយជាងទៅសំលេងនាងនឹងវាបរួលញោមពេលនឹងបរិជាចេញពពាតព្រៃសំលេងរបស់នាងនឹងក៏តាក់ទាញអារម្មណ៍បរិជាក៏សួរថាតើបច្ចុប្បន្ននឹងនាងមានគូក្រងហើយឬនៅនាងក៏ឆ្លើយថាខ្ញុំនៅទេចុះបើយើងចង់យកនាងទៅនៅវាំងតែងតាំងនាងឲ្យធ្វើជាអគ្គមហេសីទៅនាងព្រមទេនាងធីតាកូនបងនោះឆ្លើយថាឲ្យទៅត្រឹមត្រូវពិតប្រកបខ្ញុំប្រកបជាព្រមបរិជាក៏យកនាងនោះទៅធ្វើប្រពន្ធទៅញោមនាងនោះក្រោយពេលបានទៅនៅក្នុងវាំងក៏ភ្លេចម៉ែបាត់ទៅមិនយូរមិនឆាប់នាងកដាលបាត់ម៉ែបាត់បងទៅវាយូរពេកមិនឃើញបងត្រឡប់ទៅវិញក៏ចេញមកតាម មកដល់មើលលើមើលក្រោមកលាញ់កកោះផ្ការាជកោស្រុកស្ដោកដោរាជស្រស់ប្រំប្រៃហ្នឹងជាងជាងរំទៅសេដ្ឋីបុត្រគេដើរប្រពៀតព្រៃដែរហ្នឹងឃើញនាងធីតាហ្នឹងក៏រូបសម្រស់ក៏វាសមជាងក៏ព្រោះសួរថាបើយើងចង់យកនាងទៅធ្វើជាទេពីធ្វើជាប្រពន្ធទៅនាងព្រមឬមិនព្រមសេដ្ឋីបុត្រក៏ប្រាប្រាប់រៀបអំពីសាវតាពូជពងវងតកូលទៅនាងនោះក៏យល់ព្រមដោយតណ្ហៃភាពតើឲ្យតែច្បាស់លាស់ពុតប្រកាសខ្ញុំប្រកាសជាទៅតាមបងហើយនាងនោះក៏ត្រឡប់ទៅតាមទៅនិយាយពីនាងពៅនៅវិញពុទ្ធបរិស័ទទាំងឡាយក្រោយពេលដែលបាត់បងទៅពីយូរពេកក៏ចេញមកខាងក្រៅពេលដែលចេញមកចឹងទៅពុទ្ធបរិស័ទទាំងឡាយដូចតែគ្នានឹងរឿងហ្នឹងមនុស្សនៅទៅក្នុងរុនមិនដែលឃើញពលឺថ្ងៃមិនដែលឃើញដើមឈើឯសោះចេញមកឃើញដើមឈើហ្នឹងវាស្រស់បក្រស្រស់ស្អាតខំមើលលើមើលក្រោមងើយងើយងើយដើរទៅទៅជន់បរោះម្នាក់គេកំពុងទៅដេកក្រោមដើមឈើធំមួយហ្នឹងទៅជន់គេហ្នឹងជពុបជើងទៅបែកក្អមទឹកគេអស់មួយដល់បែកក្អមទឹកគេបរោះហ្នឹងគេទាសំណងជាប្រាក់កាសគេថាបើមិនសងខ្ញុំទេប្រើអាញាធွာចាប់ដាក់គុកហើយប្តឹងផ្ដាល់នាងហ្នឹងពេលហ្នឹងនាងហ្នឹងក៏លើកដៃ10សាពះអង្វរទៅលោកហើយខ្ញុំរាល់ថ្ងៃនេះណាចេញមកពីក្នុងព្រៃរកបងទាំងពីរហើយប្រមាណជួបផងឥឡូវមកកើតទុកទោសនឹងទៀតខ្ញុំមិនដឹងមានអីសងលោកទេលោកយកខ្ញុំធ្វើម៉េចខ្ញុំសុំទោសលោកក្រាបសាពះសុំទោសគេដល់ដីញោមបរោះនឹងនៅតែមិនសក់ចិត្តព្រមទេទាថ្លៃសំណងហើយលោកធ្វើម៉េចបានលោកព្រមអញ្ចឹងនាងឯងធ្វើប្រពន្ធខ្ញុំមកអញ្ចឹងអេលោកយកខ្ញុំធ្វើប្រពន្ធក៏ធ្វើចុះកុំឲ្យទៅចាប់ខ្ញុំដាក់ទោសណាយកដាក់គុកចវៈខ្នោះគ្នាខ្ញុំមិនដឹងធ្វើម៉េចទេតែបើលោកយកធ្វើប្រពន្ធខ្ញុំក៏ព្រមដែរណាអ្នកទាំងពីរនោះក៏ស្រស់ស្រួលនេះធ្វើជាប្តីប្រពន្ធទៅនិយាយពីរឿងរបស់នាងទាំង3ហ្នឹងក៏លេចផ្សាយឮពេញនគរហ្នឹងពុទ្ធបរិស័ទទាំងឡាយពេលហ្នឹងម្ដាយដែលជាសត្វឆ្កែហ្នឹងចេញមកពីហ៊ុនមកដល់ឮអ្នកស្រុកនិទានរឿងហ្នឹងថាមាន3នាក់ហ្នឹងគ្មានអាណានោះប្រកាសជាកូនអញណាឮតែកូនបងគេបានធ្វើអគ្គមហេសីស្ដេចម៉ែហ្នឹងខំវឹងទៅរត់ទៅវាំងញោមថាបានជួបកូនទៅដល់កូនគេកំពុងអង្គុយលើបសាយនាណាលើក្រែគេហ្នឹងទៅដល់ហ្នឹងអាម៉ាតគេនៅក្បែរហ្នឹងដែរឆ្កែទៅអង្គុយក្បែរកូនហ្នឹងទៅបរិជាមកដល់ទៅឆ្កែនេះមិនក៏ស្និទ្ធស្នាលមួយប្រពន្ធអញម៉េះមហេសីអូនមិនក៏ឲ្យឆ្កែអង្គេស៊ីតបៅអង្គុយក្បែរអញ្ចឹងហើយឆ្កែហ្នឹងមកពីណានាងជាកូនបងឆ្លើយហ្នឹងដឹងវាមកពីណាទេឆ្កែនេះឃើញរត់មកអង្គុយទៅហ្នឹងញោមអត់ទទួលស្គាល់ម៉ែពេលនោះឯងពុទ្ធបរិស័ទទាំងឡាយណាបរិជាក៏បជាអីអាម៉ានអបលយកមិនឲ្យឆ្កែកែស៊ីគួយចិត្តពុនអញចឹងអាម៉ាននោះគេផ្គប់គុណបរិជាផងនោះទាញដបងមកដាក់ឆ្កែហ្នឹងប្រមាណដបងញោមដាក់ប្រមាណដបងឆ្កែហ្នឹងរត់ទឹកលឹកទឹកលឹកមើលយឺតពេកទាញដុំអត់ចោលឯងពីក្រោយ3ដុំអត់ទៀតញោមរត់ពីវាំងហ្នឹងទៅចូលទៅដល់ផ្ទះសេដ្ឋីម្ដងញោមទៅដល់ផ្ទះសេដ្ឋីទៅអង្គុយចិត្តកូនរត់មកពីវាំងរហត់ផងទៅដល់សេដ្ឋីគេមកដល់គេសួរទៅអាបាអាបល់យកមិនឲ្យឆ្កែអង្គេស៊ីតបៅក៏ខឹងអង្គុយចិត្តប្រពន្ធអញចង់អាបាវនេះគេផ្គាប់ចិត្តញោមគាត់ចិត្តសេដ្ឋីគេទាញដបងមកដាក់ប្រមាណដបងទៀតហើយមើលរត់រៀងប៉ោតយ៉ាត់ប៉ោតយ៉ាត់ថែមប្រមាណបំអត់ពីក្រោយទៀតញោមឆ្កែនោះកាន់ទៅទុនមែនតើណារត់ទៅដល់ផ្ទះនាងពៅនាងពៅគ្រាន់ក៏លេខឃើញឆ្កែនឹងរត់មកពីចងាយលើកដៃទៅតសងតកងបីយកឆ្កែនឹងមកប្តីនឹងក៏សួរទីអូនមិនក៏ស្និទ្ធជាមួយឆ្កែនឹងតបើម៉ែតើបងហើយមិនលាក់សៅវតាទេខ្ញុំនេះមនុស្សមែនប៉ុន្តែឆ្កែនឹងជាម៉ែរបស់ខ្ញុំចិញ្ចឹមខ្ញុំតាំងពីតូចមកអាប្តីនោះគឺថាអាបងក៏គ្មានម៉ែដែរម៉ែឪក៏ស្លាប់ចោលអស់ទៅអូនឯងបានម៉ែមកនៅជាមួយឥឡូវយើងចិញ្ចឹមម៉ែតែហ្មងទៅពីអ្នកប្តីប្រពន្ធហ្នឹងក៏យកម្ដាយឆ្កែហ្នឹងយកទៅងូតទឹកញោម ងូតទឹកឲ្យដោះសាប៊ូសពបែបយ៉ាងស្អាតរកខោអាវនៅជំនុំជំនុំគ្នាវាក្រដែរញោមយកមកដាក់នឹងឡាំងមួយនឹងឲ្យម៉ែសម្រានសម្រានលើកនឹងទៅទៅទៅមកញោមលែងមកវិញហើយអាមកពីវាំងនោះប្រមាណគុលអស់ហើយថែមប្រមាណដុំអត់ទៀតបើដល់ផ្ទះសេដ្ឋីប្រមាណដបងប្រមាណដុំអត់ទៀតយើងសម្រាកលើកហ្នឹងលើកចុងក្រោយទៅមកញោមក៏លក់ភ្លឹងទៅបាត់ឈឹងតែម្ដងម៉ែនោះក៏ស្លាប់ទៅនាងពៅហែទៅសំណោះអាសូរម៉ែពុនពេកណាស់ក៏យកម៉ែនោះទៅកប់នៅក្រោយផ្ទះញោមពូនធ្វើភ្នោឲ្យស្អាតបានធ្វើប្រាំងដូចញោមមានចដាលមានអីឡើងដូចប្រាសាទចឹងទេកប់ម៉ែនៅក្រោយផ្ទះហ្នឹងបូជារក្សាម៉ែហ្នឹងរាល់ថ្ងៃដល់ថ្ងៃទី7ម្ដាយឆ្កែហ្នឹងមកបញ្យលសពតាកូនគុណឯងដឹងគុណម៉ែណាស់ណាទោះបីមានពីរនាក់នោះវាមិនដឹងគុណម៉ែក៏ដោយប៉ុន្តែគុណឯងនឹងចិញ្ចឹមបីបាច់ថែរក្សាម៉ែមើលថែម៉ែរហូតដល់មកពុំភ្នោឲ្យម៉ែទៀតម៉ែមិនដឹងមានអីឲ្យគុណឯងឥឡូវគុណឯងទៅដល់ភ្នោម៉ែគុណឯងយកដៃទៅដល់ច្បូតលើភ្នោម៉ែទៅនឹកឃើញគុណម៉ែទៅច្បូតដល់ភ្នោម៉ែទៅអាជាប់មាសជាប់ប្រាក់ប្រមាណគុណឯងយកទៅអានោះទ្រព្យគុណឯងហើយនាងពៅហ្នឹងក៏សាកលបងធ្វើដូចម៉ែម៉ែហើយបើម៉ែឯងអើពិតជាអាណិតស្រឡាញ់កូនមែនកូននឹករលឹកដល់គុណម៉ែណាបានថែរក្សាម៉ែនេះដូចម៉ែបញ្យលសំមកនៅខ្ញុំច្បូតភ្នំម៉ែកាលណាឲ្យជាប់មាសជាប់ពេជ្រដោយការយល់សពនឹងចោះនាងពៅគេច្បូតខ្វាច់ទៅញោមជាប់ទាំងមាសជាប់ទាំងពេជ្រញោមណាជាប់ទាំងមាសជាប់ទាំងពេជ្រច្រើនពេញដៃទៅនាងពៅបានរបស់ហ្នឹងយកទៅទំនប់បំរុងកសាងទៅធ្វើវិមានមួយធំហ្នឹងញោមដាក់ឈ្មោះថាវិមាននាងពៅនិយាយពីមីពីរអ្នកនោះវិញញោមបងទាំងពីរនោះមេបងនោះគ្រាន់តែឆ្កែហ្នឹងរត់ចេញពីវាំងទៅផ្ទះបាញ់ដាច់ដបូវាំងផឹងញោមណាហៅហៅមកទុះទាយមើលសួរតែមិនអញ្ចឹងអាបាអាបល់យកតាមមកពីបរិជាហ្នឹងមានមហេសីនឹងចងាយណាស់នឹងស្រីចងាយអេតាពីដើមមិនចងាយមកចងាយអេឥឡូវហ្នឹងថាមកពីនាងហ្នឹងមិនទទួលស្គាល់គុណម៉ែឪនាងហ្នឹងកូនឆ្កែទៅឆ្កែជាម៉ែហ្នឹងមកអត់ទទួលស្គាល់គុណអញ្ចឹងបើព្រះអង្គទុកទៀតមិនត្រឹមតែដាច់ដបូវាំងទេព្រះអង្គសគត់ទាំងបកាយព្រះអង្គទៀតបរិជាក៏ដាច់នាងហ្នឹងទៅនាងហ្នឹងឮថាមីកបមីទី2ហ្នឹងคล้ายទៅជាប្រពន្ធរបស់សេដ្ឋីខំទៅមីទី2ក្រែងពីគាត់បើបន្តិចទៅដល់ទៅយូរមកនិយាយពីឆ្កែហ្នឹងគ្រាន់តែបោលចេញពីផ្ទះសេដ្ឋីទៅនិយាយពីតសគេពី10ហ្នឹងជួយទាំងអស់រៀបទៅនឹងអាលុំញោមគេហៅហៅមកទោះទាយមកទៅគេថាអូលោកសេដ្ឋីឯងកើតនេះចងាយជន់ចងាយមិនបានចងាយជន់ចងាយថាមេប្រពន្ធនឹងវាចងាយហើយមេបងថ្លៃនឹងរត់ទៅចងាយទៀតណាទៅទុកបន្តិចទៀតហ្នឹងអាលុំទាំងប្រាសាទងាប់ទៅខ្លួនទៀតណាសេដ្ឋីហ្នឹងក៏ដេញមេពីរអ្នកហ្នឹងចេញមកញោមមេពីរអ្នកហ្នឹងនិយាយពីថាលើថានេះកពៅវាគ្រាន់ណាឥឡូវយើងទៅផ្ទះកពៅមកគេឲ្យបាយស៊ីម្ដងពីរអ្នកបងទាំងពីរហ្នឹងរត់ទៅផ្ទះញោមវឹងទៅដល់ផ្ទះហ្នឹងទៅហីបលយកថាកពៅគ្រាន់ឥឡូវផ្ទះវាធំជាងវាំងអញទៀតណាគេបានម៉ែឲ្យមាសឲ្យពេជ្រហ្នឹងវាធ្វើវាមាននឹងធំណាស់ញោមដល់ក្រោយមកទៀតទៅទៅដល់ហ្នឹងសួរអើកពៅលឺទៅនាងឯងគ្រាន់ណាហេតុអីបានមានមាសពេជ្រច្រើនអញ្ចឹងនាងពៅក៏ប្រៀបថាអញឃើញម៉ែរត់មកពីណាទេប៉ើយ៉ាប៉ើយ៉ាមកអញក៏ងូតទឹកងូតអីឲ្យបូជាចប់សពគ្រប់ទៅរៀបចំបាយទឹកសម្ពុតខោអាវស្បៃសពបែបយ៉ាងម៉ែក៏អនិច្ចកម្មបាត់ទៅគាត់មកបញ្យលសពអញអញថែភ្នោគាត់នោះបានមានបានប្រាក់ហ្នឹងទៅបានធ្វើវិមានហ្នឹងរហូតទៅរាល់ថ្ងៃហ្នឹងអាបើចឹងទុកអញទៅថែម៉ែម្ដងចឹងថ្ងៃនៅស្ងៀមកពៅណាអាអេអញរាល់ថ្ងៃរហូតទៅអ្នកថែហ្នឹងតើបើបានហងពីអ្នកថែណាភាសាណាស្រុកញោមបើបានហងពីអ្នកថែហ្នឹងអញវាធូរកាយដែរចេះកពៅហ្នឹងក៏គេនៅស្ងៀមទៅឲ្យពីអ្នកហ្នឹងទៅពីរអ្នកហ្នឹងទៅដល់គេលើកដៃសមោបួងសួងដល់គុណសកទេវរាជស្ដេចទេវតាឆកាមាទាំង16ជាន់មានសម្ដេចព្រះអមរិនអន្ទ្រាធិរាជគុណមេត្តាបិតាណាបើម៉ែពិតជាស័ក្តិសិទ្ធិប្រកែដូនកពៅថាម៉ែខ្ញុំច្បូតកាលណាបានមានបានពេជ្រចាប់ដៃដូចកពៅកាលនោះមេពីរអ្នកហ្នឹងគេច្បូតខ្វោកទៅមិនអីញោមមកជាប់អាចឆ្កែពេញដៃញោមហីមានកពៅបល់យកផអញនេះដឹងហេចាំមើលអញធ្វើឲ្យមើល កពៅថាម៉ែអើយម៉ែបើម៉ែឯងពិតជាស្រឡាញ់កូនមែនហើយកូនច្បូតទៅជាប់មាសជាប់ប្រាក់ដូចរាល់ដងកពៅគេច្បូតខ្វោកទៅបានមាសបានប្រាក់មែនលើកទី2បានហិតតកះទៀតញោមមេបងទៅពីដល់កពៅទៅមកយាមទុកអញម្ដងអង្គុយទល់មុខគ្នាគេលើកដៃហើយម៉ែម៉ែបើម៉ែពិតជាស្រឡាញ់ខ្ញុំដូនកពៅមែនខ្ញុំច្បូតទៅបានមានបានពេញដូចកពៅយើងច្បូតលើកទី2ហ្នឹងបានអាចឆ្កែហិតតក្រាស់ទៀតញោមអាទី3ហ្នឹងហិតតក្រាស់មែនតើទៀតកពៅសួរទៅបល់យកធ្វើអីជាមួយម៉ែទេណាបានរៀបរាប់តាណាតំណងថាអើម៉ែទៅវាំងអញអត់ទទួលស្គាល់គាត់កពៅទៅអូមាននេះចរិតវាអញ្ចឹងទៅអញ្ចឹងអើយើងចាប់ថ្ងៃហ្នឹងកំណត់ផ្ទះអញយើងចេញពីផ្ទះអញទៅគេដេញពីពីរនាក់ហ្នឹងចេញទៅញោមពីរនាក់ហ្នឹងគ្រាន់តែចេញពីផ្ទះមីកពៅគេដឹងប្រវត្តិទៅសំបាយផ្ទះណាគេមកស៊ីទេញោមទឹកក៏គេមកផឹកបាយគេមកស៊ីដើរយូរយូរទៅដាច់ខ្យល់ងាប់បាត់ទៅងាប់បាត់ទៅអ្នកស្រុកហ្នឹងក៏គេយកនាងហ្នឹងទៅដុតទៅដល់ដុតទៅអ្នកស្រុកហ្នឹងគេរកស៊ីដោយពួកទលាសាបយើងរកស៊ីនេសាទត្រីនិយាយកាលខ្មោចនាងហ្នឹងដុតដុតវាមិនឆេះនៅសល់ក្បាលគេយកក្បាលហ្នឹងទៅបោះចូលទឹកទលេហ្នឹងទៅទឹកព្រែកម្ដុំហ្នឹងកាលពីដើមឡើយគេរកត្រីបានណាញោមគ្រាន់តែបោះខ្មោចពីរនាក់ហ្នឹងចូលទៅកុំថាឡើយដល់ត្រីរស់ត្រីទូករកតែកូនចវាក៏ភ្លេងរកបានស៊ីមកណាគេទៅស្រង់យកក្បាលពីរនាក់នឹងឡើងមកវិញយកមកដុតផ្សារទៀតញោមដុតវាមិនព្រមឆេះអាយកក្បាលមួយហែមួយយកមកបុកម៉ត់ដូចកទួកណាយកទៅប្រាច់លាកដូចយើងព្រែកលាកអញ្ចឹងដោះមកបានជាកត្រៃរាល់ថ្ងៃនេះជាប់ខោជាប់អាវញោមទៅរាល់ថ្ងៃនេះណាបើងាប់ទៅណាអាកត្រៃណាញោមអាស្រុកហ្នឹងគេហៅកត្រៃអាកត្រៃហ្នឹងណាញាតិញោមដើរទៅជាប់ជើងជាប់អាវប្របាក់បេះប្របាបូររាល់ថ្ងៃក្បាលនេះពីរនាក់ហ្នឹងហើយញោមណាអញ្ចឹងឲ្យដឹងប្រវត្តិកត្រៃហ្នឹងណាណាអញ្ចឹងចម្រើនពរញោមញាតិពុទ្ធបរិស័ទថាត្រឡប់មកវិញថាលោកញោមពុទ្ធបរិស័ទថ្ងៃនេះបានធ្វើតក្កណានុប្រទានឧទ្ទិសកុសលផលបុណ្យដល់ញោមមហាបាសកសាគង្សញោមមហាបាសិកាទឹមធីមដែលលោកបានធ្វើការកិរិយាទៅនោះតក្កណានុប្រទាននេះលោកឧបមាថាអញ្ចេះញាតិញោមត្រូវចាំថាហេតុដែលធ្វើឲ្យដល់អ្នកដែលចែកឋានទៅទើសប្រកបដោយហេតុ3ទី1ញាតិញោមជាពុទ្ធបរិស័ទត្រូវរកអាហារភោជនមកញាតិញោមចង់បានអីចង់ឧទ្ទិសអីចង់ឲ្យអីត្រូវរករបស់នោះនិយាយជាភាសាសាមញ្ញទី2ញោមត្រូវចូលមកប្រគេនព្រះសង្ឃដោយផ្ទាល់បដិគាអកអ្នកទទួលហ្នឹងដោយផ្ទាល់ទី3ញោមត្រូវឧទ្ទិសខ្លួនឯងឲ្យចំឈ្មោះដូចលោកតាសាគង្សលោកយាយទឹមធីមអញ្ចឹងឧទ្ទិសឲ្យចំឈ្មោះយើងទៅបើប្រកបដោយហេតុទាំង3នេះហើយតក្កណានុប្រទាននោះនឹងសំព្រមនឹងទទួលបានយ៉ាងពិតប្រាកដដូចញោមនៅស្រុកមនុស្សចេះទី1ញោមត្រូវរកលុយឲ្យបានទី2យកមកវិញភ្នាក់ងារវិញដោយអាត្មាដូចអ្នកមានសិលមានន័យថាភ្នាក់ងារវិញពេលដែលញោមដាក់លុយហ្នឹងវេទៅវិញគេឲ្យលេខកូដ8ខ្ទង់មកណែយកទៅញោមឯងទេប្រាប់អាឥឡូវដកលុយទៅលេខកូដប៉ុណ្ណេះ2 3ដើម3 3ដើម1 2ដើមទៀតចឹងទៅបើញោមទេប្រាប់ចឹងហើយអ្នកនៅខាងនោះគេប្រកាសជាដកហើយហើយបើញោមវេលុយឲ្យគេមិនដកលុយមានមិនឈួតអញ្ចឹងញោមធ្វើបុណ្យតក្កណានុប្រទានទៅឲ្យម៉ែឪយើងហេតុដែលគាត់ត្រូវទៅទទួលបានយ៉ាងពិតប្រាកដបើលោកភ្លាំងកំណើតធ្លាក់ទៅកើតទីមិនសមសក្តនៈមិនសមគួរដោយអំណាចនៃបុណ្យកុសលនេះក៏យោងវិបាកៈលោកមកកាន់ទីបរមសុខាមហាប្រសើរបើលោកទៅកាន់ទីប្រសើរហើយក៏កាន់តែរុងរឹតតែប្រសើរជាភ័យយោភាពដោយដេជះនៃបុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើនៅក្នុងថ្ងៃនេះចឹងអាត្មានឹងលើកយករឿងមនុស្ស5ប្រភេទដែលដូនតាខ្មែរលោកច្រើននិយាយហើយញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងរោងហ្នឹងញោមជាមនុស្សប្រភេទណាញោមដឹងខ្លួនញោមជាងអាត្មាបុរាណលោកថាអញ្ចេះមនុស្សមាន5ប្រភេទទី1លោកឲ្យឈ្មោះថាមនុស្សអានោងនៅពីក្មេងល្អអស់ចិត្តញោមប្រហើក៏បានកកោក៏បានស្លក់ក៏បានស្ងោចិត្តប្រហុកក៏កើតចាស់ទៅបានត្រឹមមកធ្វើក្តិតឆ្នាំងសម្រាប់ដុសសម្រាប់ធ្វើសកីដុសក្តិតឆ្នាំងញោម ណាហ្នឹងលោកឲ្យឈ្មោះថាមនុស្សអនោមអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទរាល់ថ្ងៃអ្នកខ្លះនៅពីក្មេងល្អប្រំប្រៃប្រកែប្រសើរណាស់ដឹងអាក្រក់ល្អសខ្មៅដឹងបុណ្យដឹងបាបដឹងគុណមេត្តាបិតាដល់ចាស់បន្តិចទៀតទៅពីលាអាវ៉ាខ្សែលែងចូលវត្តនិយាយពីផឹកផ្ដាំម៉ែផឹកផឹកមិនព្រមឈប់សោះណានៅពីក្មេងល្អត្រឹមត្រូវគេសរសើរពេញទៅភូមិណាដល់ចាស់ទៅចាប់តែហ្មងញោមណាលែងចូលវត្តចូលវាយអាលីងអាហ្នឹងគេហៅឈ្មោះមនុស្សអនុនៅពីក្មេងល្អត្រឹមត្រូវណាស់ដល់ចាស់បន្តិចទៅបានត្រឹមមកដល់ក្តិតឆ្នាំណាហ្នឹងមនុស្សអនុមនុស្សទី2លោកឲ្យឈ្មោះថាមនុស្សស្វាយញោមនៅពីក្មេងខូចខលណាស់និយាយពីជូរដោយស្វាយណាខូចខលអស់ពីចិត្តដើរកាប់ដើរចាក់ផឹកស៊ីស្រីញីអូនបងរកចំនួនជួយប្រែទៅណាប្រពន្ធទៅនោះញោមណាលុយផ្ទះមិនដែលចេះសល់មកដល់តែវាឆ្លោះគ្នាមួយប្រពន្ធក៏មានដែរណាប៉ុន្តែពេលចាស់នេះទៅកែប្រែខ្លួនញោមកែទៅជាមនុស្សល្អចេះចូលវត្តចូលវាចេះសុំសិលសុំទានរុំទុំទៅកោសក់បនព្រះសពះទេផ្ដាលៀសពាក់សមើលទៅឲ្យសមរម្យអាហ្នឹងលោកឲ្យឈ្មោះថាមនុស្សស្វាយនៅពីក្មេងជូរមែនប៉ុនចាស់ទៅទុំផ្អែមឆ្ងាញ់ពិសាអ្នកផងទាំងឡាយប្រាថ្នាចង់ហូបស្វាយណាមនុស្សទី3នោះគេហៅមនុស្សក្រូចឆ្មាញោមណានៅខ្ចីវាជូរអាក្រក់សង្ឃឹមទៅវាទុំទៅវាផ្អែមអានោះទុំទៅរត់ទៅជូរណាមនុស្សខ្លះនៅពីក្មេងខូចសង្ឃឹមទៅចាស់ទៅវាកែប្រែល្អអាចាស់ទៅរត់ទៅខូចលើដើមញោមណានេះនៅពីក្មេងត្រឹមវាយកូនវាយចៅទេអានេះចាស់ឡើងទៅវាយទៅប្រពន្ធវាយទៅម៉ែក្មេងទៀតណានេះក្រក់អស់ទាស់ញោមណាបូកមាត់ពាត់បំដៃនិយាយពីអង្គុយមាត់គុំមាត់អង្គុយក៏ទុយចាក់ពេចប៉ុបពេចប៉ុបពេចប៉ុបណាហ្នឹងគេហៅថាមនុស្សក្រូចឆ្មាញោមណាជូរតាំងក្មេងទៅទុំទូខូចតាំងពីក្មេងទៅចាក់ណាមនុស្សប្រភេទទី4លោកឲ្យឈ្មោះថាមនុស្សកឡងមនុស្សកឡងនេះនៅកន្លែងណាផ្សេងទេញោមមនុស្សកឡងស្គាល់សត្វកឡងណាណាកឡងនោះវានៅឆ្ងាយញោមតែមកក្រេបយកលំអងគេសរបស់ផ្កាឈូកក៏ដូចជាផ្កាដតីលោកឲ្យឈ្មោះថាសត្វភមរៈជាតិមានកឡងមានឃ្មុំជាដើមក្រេបយកលំអងគេសនឹងហើយមិនធ្វើឲ្យផ្កានឹងសពូនខូចសម្រស់ទេផ្កានឹងរឹតតែបានផលទៅទៀតព្រោះឃ្មុំវាគៀងយ៉ាគេសនឹងចេញធ្វើឲ្យផ្កានឹងកាន់តែមានផ្លែល្អប្រសើរទៅទៀតអញ្ចឹងមនុស្សខ្លះគេនៅកន្លែងដទៃឆ្ងាយទៅទេប៉ុនមកកាន់ទីកន្លែងនេះធ្វើឲ្យអ្នកស្រុកកន្លែងហ្នឹងល្អសមរម្យដូចបដិជាប្រគុណបច្ច័យអធិការអាត្មាតសើបន្តិចទៅចុះមិនមែនទឹកតែស្គាល់មួយថ្ងៃនេះទេណាញោមរៀនជាមួយគ្នាតាំងពីថ្នាក់ទី10រហូតដល់អនុបណ្ឌិតជាមួយគ្នាប្រហែលឆ្នាំជិត10ឆ្នាំគ្រាន់តែស្គាល់គ្នាហ្នឹងណាលោកចំណាយពេលវេលាសពបែបយ៉ាងទៅរៀនទៅសូត្រក្នុងប្រកាសសពបែបយ៉ាងឆ្លៀតមកអភិវឌ្ឍស្រុកភូមិកសាងហេដ្ឋារចនាសម្ព័ន្ធកុដិសាលាព្រះវិហារលបងខ្លោងទ្វារប្រស្ដូបច្ចេកដីប្រស្រីមហាពោធិព្រឹក្សរហូតដល់កសាងព្រះវិហារដោយលោកម្ចាស់បានថ្លែងសន្ទរកថាមិញហ្នឹងយកបុណ្យគេប្រប៉ុណ្ណានេះឆ្លៀតផ្សាយព្រះវិហារទៀតហេអាចារ្យស្រុកនេះសេដ្ឋកិច្ចមែនញោមហេអាចារ្យស្រុកអាត្មាមកបានទៅប្រហែលនេះសង្គ្រាមឲ្យសប្បាយចិត្តឡាប់ហ្មងញោមណាឆ្លៀតផ្សាយព្រះវិហារទៀតប៉ុនព្រះវិហារនេះធំមែនញោមណាមួយខេត្តកំពង់ចាមបានមានតែមួយទេទៅទៅ10ម៉ែត្រគ្មានទេញោមធ្វើនេះធំពោះប្រមាណណាញោមណាណាប៉ុន្តែសម្រាប់ប្រជាជនអ្នកស្រុកនេះដែរណាធ្វើនឹងសមរម្យណាស់យប់មិញអាត្មាមកយប់ទៅភ្លឺមានបានដេកទេញោមទៅម៉ោង3ដេកវាមលូកញោមថ្លៃកន្លែងណាមួយវាត្រេកអរមកពហិគេធំមកអន់ចិត្តពហិខ្លួនឯងវាតូចពេកញោមណាប៉ុន្តែវិញមិនវាយពហិចោលទៅពហិថ្មីហ្នឹងណាប៉ុន្តែមិនមានវាយទេញោមណាឲ្យលុយបានដូចលោកគ្រូទេគ្រូបានញាតិញោមពុទ្ធបរិស័ទស្រីប្រុសសាដែលសំបារម្ភញោមញាតិមកពីទីជិតទីឆ្ងាយប្រម៉ែប្រមុំតិចបន្តួចណាបើអាត្មានឹងទាំងរយណាទេញោមអើយណានៅជនបទអាត្មាលោកអ្នកស្រុកស្រែទេញោមអើយ ណាមិនសូវសបោដូចញាតិញោមនៅទីក្រុងនេះទេដល់នៅជនបទជាងកាន់មន់យកអាត្មានោះណាអញ្ចឹងពិបាកបន្តិចណាហ្នឹងមនុស្សទី4ញោមលោកឲ្យឈ្មោះថាមនុស្សកឡងណាដោយតែគុណហ្នឹងរាប់ថាមនុស្សកឡងហើយណាជួយថែរក្សាសពបែបយ៉ាងប្រឹងប្រែងរៀនសូត្រខ្លួនឯងផងមកជួយអភិវឌ្ឍសង្គមខ្លួនឯងផងអ្នកខ្លាំងពេញចិត្តឯងបូមមាត់ពត់ដំដៃអាជីពចប់អាជីពចប់ចេះមួយចុះមួយក៏មានដែរមកទេញោមអើយណានៅកន្លែងណាក៏មានដែរមនុស្សគ្រូឆ្មានេះនោះស្រុកអាត្មានោះក៏មាននៅណានោះក៏មានដែរណាប៉ុន្តែចេះតែថានេះបុរាណមួយថាមនុស្សចេះដើរឆ្កែចេះទៅពុះញោមចេះធ្វើទៅញោមជ្រះថ្លាប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅអាអ្នកថាចេះថាណែអាធ្វើស៊ីតាហារអាថាស៊ី100ញោមអាហ្នឹងញោមត្រូវដឹងប៉ុណ្ណឹងញោមទី5នោះអ្នកថាហ្នឹងញោមដឹងមនុស្សអីទេមនុស្សទី5គេហៅមនុស្សកែបញោមរស់នៅក្នុងបឹងហ្នឹងនៅក្នុងដើមឈូកហ្នឹងអត់ស្គាល់ថាផ្កាឈូកមានអោជារស់យ៉ាងណាអត់ដឹងអញ្ចឹងអាហ្នឹងលោករាប់ចូលដល់មនុស្សកែបហើយកែបហ្នឹងវានៅតាណាញោមវានៅក្នុងស្រះលោកណានៅក្នុងស្រះលោកវាថាចំញោមจะមើលកែបគេថាយេជីវិតលោកសង្ឃដូចស្រួលវាអញបើកើតជាតិណាណាចង់ខ្លាយជាលោកសង្ឃណែកែបថាយ៉ាងដល់មកសទូលោកឆាន់បាយចប់សពគ្រប់យកបាយនោះទៅចាក់ចោលអាសល់តិចតួចហ្នឹងអាសំណេះសំណល់សល់អាមន់ហ្នឹងវាមកចឹកប៉ឹកប៉ឹកតែយីអាមន់នេះដូចស្រួលជាងលោកទៀតអញអត់ចង់កើតជាលោកអញចង់កើតជាមន់ណែមកទៅទូញោមឆ្កែហ្នឹងវាមកអាមន់វាកំពុងចឹកវាដេញខំគេថាអាយ៉ាអានេះខ្លាំងជាងមន់អញចង់កើតជាឆ្កែវិញណាគេទេអង្ការចង់កើតជាឆ្កែអង្ការជាណាណាកើតជាឆ្កែទៅចុះឆ្កែវាកើតញោមមនុស្សដើរទៅក្បែរហ្នឹងទៅឆ្កែវាក៏ហឹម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 ដាក់អានោះទាញដបដាក់ភុះអានោះរត់ប្រត់គេថាអាយ៉ាមនុស្សនេះដូចខ្លាំងជាងអញចង់កើតជាមនុស្សហ្នឹងវិញទៅអាកន្លែងគេចាក់សម្រាមហ្នឹងរុយវាច្រើននិយាយមកទុំមកមនុស្សនឹងខំបោយផងអីផងសពបែបយ៉ាងពុទ្ធបរិស័ទទាំងឡាយនៅឈ្នះរុយហ្នឹងរត់ចេញទៅមកទៅរុយហ្នឹងគេទៅទុំលើច្រមុះកែបកែបគេលឹកផ្លាត់គេទៅយោយមែនអាណាទេបកាយជាងអញមកតំបន់នេះយើងអញសុកចិត្តនឹងកែបក្នុងស្រះលោកណាហូបណាអញ្ចឹងអារឿងអាអ្នកចំណែនរឿងអញ្ចឹងញោមមានពីណាល្អទេមានតែវានោះល្អជាងគេខ្ញុំស្រុកណាក៏មានដែរអាត្មាធ្វើប្រាំមួយនៅព្រៃឈរនោះកម្ពស់30ម៉ែត្រញោមនឹងគេនិយាយមិនទេគេថាអូយកលុយធ្វើប្រាំនេះទៅធ្វើសាលាឆាន់អីទៅធ្វើសាលារៀនបានមួយអាខ្លះថាអូធ្វើប្រាំធំពេកអញ្ចឹងធ្វើឲ្យអ្នកស្រុកក្តៅក្រហល់ក្រហាយអ្នកបងយកឲ្យប្រាំទៅធ្វើអីវាធ្វើក្តៅក្រហាយណាគេទេអញ្ចឹងមកអាត្មាថាអាមនុស្សកែបនឹងមនុស្សក្រូចឆ្មានេះទៅស្រុកណាក៏មានដែរញោមកុំខ្វល់ចេះតែធ្វើទៅឲ្យតែគិតតែល្អស្របច្បាប់យុត្តិធម៌ទៅមុខទៀតញាតិញោមទាំងអស់ពុកម៉ែអ៊ំពូមីងលោកយាយតាបាសបាសិកាទេយុទាយកាលោកគ្រូអ្នកគ្រូបដិជប្រគុណបច្ចាធិការលោកអាចារ្យគណៈកម្មការទាំងអស់ហ្នឹងនឹងคล้ายទៅជាវីរៈបុរសសម្រាប់ប្រជាជនមានន័យថាជនចំនួនក្រោយឬក៏ជានានុជនជនទាំងធំទាំងតូចនៅក្នុងស្រុកឃុំនេះអាត្មាលើកទឹកចិត្តឲ្យញោមបន្តការសាងសង់ទៅទៀតចុះណាកុំអន់សពុនចិត្តណាព្រោះចិត្តរបស់មនុស្សយើងនេះកាលណាបើយើងប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហើយទោះមនុស្សមិនដឹងអ្នកផងទាំងឡាយមិនយល់ស្របក៏ទេវតាដឹងដែរដូចកូនចៅដឹងគុណម៉ែឪចឹងកូនចៅដែលដឹងគុណម៉ែឪណាមិនបាច់ចាំបាច់ទៅថតជារូបជាវីដេអូបង្ហោះទេណែម៉ែឪវិញចាំយើងក្បាលប្រព័ន្ធប៉ុនពីងអស់ថ្ងៃបើនិយាយពីអង្គវិញអស់រាប់តោនណាបើជួអាចដាក់ប្រគុណគាត់វិញពេញអស់5ប្រគុណហ្នឹងញោមគាត់មិនដែរយកទៅបង្ហោះមកឯងនេះម៉ែអើយមួយឆ្នាំ365ថ្ងៃបាយមួយវែកស្ដាយមួយគោះមលូមួយសន្លឹកទឹកមួយត្រឡប់បាក់កាសពីរកំប៉ុងលុយ5000យកមកជូនម៉ែវាថតបង្ហោះអូថ្ងៃនេះខ្ញុំបានមកជូនម៉ែខ្ញុំយីម៉ែនឹងចំអស់ទៅរាប់តនអញតែបង្ហោះផងបល់យកអើប៉ុនបង្ហោះក៏បង្ហោះទៅអាត្មាមិនថាទេញោមណាម៉ែនិយាយយើងគេអន់ចិត្តទៀតហ្នឹងទៅយល់គ្រូពេកឈរមកស្ដីឲ្យអញវិញបល់យកនេះតែបានតែហ្មងទេញោមមកទៅអាចឹងអាត្មាចង់បញ្ជាក់ញោមញាតិពុទ្ធបរិស័ទថាបើសិនញោមដឹងគុណមេត្តាបិតា ឲ្យតែញោមធ្វើដោយចិត្តស្មោះដូចថ្ងៃហ្នឹងកូនចៅប្រុសស្រីណាសេដ្ឋកិច្ចគេកំពុងធ្លាក់ចុះមនុស្សខ្លះរត់តែបាយស៊ីបានប្រងឆ្លៀតធ្វើបុណ្យតកណានុប្រទានឲ្យម៉ែឪទៅទៀតញោមបានទៅប៉ុណ្ណេះញោមទេវតាគេកត់ចំណាំហើយរុក្ខទេវតាភូមិទេវតាអាកាសទេវតារហូតដល់ទេវតាចាតមហាតាវតឹងយាមមាដោះសត្វនឹងមាននរតីបរនិមិតវសវតីគេកត់តគ្នាដូចមេភូមិមេឃុំអញ្ចឹងទេភូមិរាយការទៅឃុំទៅល្អឃុំរាយការទៅស្រុកក៏ល្អទេស្រុករាយការទៅខេត្តថាល្អខេត្តរាយការទៅរាជធានីគេយកទៅប្រជុំនោះល្អទាំងអស់ហើយបើភូមិថាមិនល្អហើយឃុំនោះក៏ថាមិនកើតដែរតែឃុំថាមិនកើតហើយស្រុកខេត្តដូចគ្នាញោមតាមខ្សែបន្ទាត់មនុស្សយើងអត់ខុសពីភូមិឃុំមៀងរស់នៅទេបើញោមធ្វើគុណូបការគុណចំពោះមេដាបៃតាទេវតាពីក្រមហ្នឹងគេរាយការណ៍ទៅលើទេវតាលើចិត្តតែមឺតចិត្តតែពឺតកត់កត់ហើយទៅព្រមកត់ណាយ៉ាស់ក្បាលយ7ចំណិតទៀតញោមណាហើយបើសិនជាកូនយកបាយមកជូនម៉ែម៉ែឲ្យពោកូនឯងដឹងគុណម៉ែណាស់យកបាយនេះមកជូនម៉ែកូនឯងរកស៊ីមានបានកើតការវាគុំតិចតិជុំសុខដុមរមនាទៅណាមនណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរនិយាយគេស្ដាប់ប្រាប់គេតាមហាងគេជារកស៊ីដាក់ចោះបោឡើងកូនណាអានោះបានដូចបំណងពងប្រាថ្នាអញ្ចឹងហើយបើកូនហ្នឹងផឹងយួរបាយទឹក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 យកទៅវត្តប្រគេលោកគ្រូចារិកាវត្តប៉ុកប៉ែនណាហើយមកដល់ផ្ទះវិញជាបចោម៉ែបល់យកបល់កាច់ជ្រះឆ្អេះអើម៉ែជាផ្ដាសាកូនអញម៉ែឪវាវាមិនដឹងគុណអញវាជេរប្រមាណកាប់ទៀនអញឲ្យវារកស៊ីកុំឲ្យមានកណើតឲ្យដូចបើត្រូវទឹកកមុនត្រូវថ្ងៃអញ្ចឹងអានោះក៏គេកត់ចឹងដែរញោមហើយប៉ុនហ្នឹងវាតាមអញ្ចឹងឯងណាបើធ្វើល្អគេកត់ល្អធ្វើអាក្រក់គេកត់អាក្រក់ទៅសរុបសេចក្តីមកវិញតកណានុប្រទាននេះកូនចៅប្រុសស្រីរបស់លោកតាសាគង់លោកយាយទឹមធីមលោកត្រូវតែទី1ត្រូវជួមកប្រគេនប្រសង់យកចង្ហាន់វនចនមកប្រគេនប្រសង់ដោយពិតប្រកបជូនយាយជីតាជីដែលជាអ្នកមានសិលដោយផ្ទាល់ដៃទី2ឧទ្ទិសកងការមហាកុសលនឹងឲ្យចំឈ្មោះណាប៉ុណ្ណឹងសំប្រកបនឹងបានហើយរចង្ហាន់ជូនមកប្រគេនបដិគិអកអ្នកទទួលហ្នឹងឧទ្ទិសឲ្យចំឈ្មោះលោកអ្នកមានសិលហ្នឹងឧទ្ទិសឲ្យចំលោកឪពុកអ្នកម្ដាយឈ្មោះអីខ្លះឈ្មោះមុកឈ្មោះម៉ៅសុកសៅខ្ចោកចៅសាំងស៊ីស៊ីស៊ុយអញ្ចឹងទៅដាក់ឲ្យចំចំឈ្មោះទៅទទួលបានហើយអញ្ចឹងតក្កណានុប្រទានគឺអញ្ចឹងណាអញ្ចឹងសរុបសេចក្តីមកថាបុណ្យនេះគឺកើតឡើងដោយកូនចៅប្រុសស្រីនឹកឃើញនៅកតញ្ញូកតវេទិតាធម៌ទៅនឹកឃើញកណោបការៈរបស់លោកដែលលោកបានចិញ្ចឹមបីបាច់ថែរក្សាមកទើបបានធ្វើជាបុណ្យតក្កណានុប្រទានគម្រប់3ឆ្នាំកតញ្ញូកតវេទីឧទ្ទិសដល់លោកជាអ្នកមានគុណអញ្ចឹងប៉ុណ្ណឹងទៅចុះកែញាតិញោមត្រូវការហេវបាយអីអ្នកខ្លះមិនតាន់ហូបបាយចេះគិតលុបពេកឆោនោះទេសក៏ទេសបានមិនអញមិនតាន់ស៊ីបាយផងបល់យកនេះណាហើយញាតិញោមចាស់ដើមទៀនប្រធានដើមបុណ្យចេះតែប្រែព្រោះជឿទៅអេលោកគ្រូកាលណាចប់ភ្ញៀវកិត្តិយសខ្ញុំជិតមកដល់ព្រោះម្ចាស់បុណ្យមានភ្នែក3ញោមចាំមើលអាត្មានិយាយម្ចាស់បុណ្យមានភ្នែក3ភ្នែកទី1ញោមភ្នែកក្រហមម្ចាស់បុណ្យភ្នែកក្រហមញោមណាពីល្ងាចបែបអស់ជ្រុលញោមព្រឹកឡើងដូចមិនទាន់ហើយភ្នែកនៅក្រហមបន្តិចណាហ្នឹងម្ចាស់បុណ្យភ្នែកក្រហមក្រហមហ្នឹងទី1ណាម្ចាស់បកអស់ជ្រុលណាអើយព្រឹកឡើងដល់មិនទេបល់យោនេះណាម្ចាស់បុណ្យទី2គេហៅម្ចាស់បុណ្យភ្នែកសណាបបរ5ផ្ទះប៉ុន្តែដូចមិនទាន់ឃើញមនុស្សមកសូលសពុះយកមើលអញទៅហើយណាបុណ្យហ្នឹងបែបឡងចង់ហើយប៉ុន្តែម្ចាស់បុណ្យថ្ងៃនេះសុទ្ធតែម្ចាស់បុណ្យភ្នែកខ្មៅតែជាម៉ីទេប៉ុន្តែលោកគ្រូឯងទេយូរពេកភ្នែកធុងសដែរណាចុះខាងមួយមួយខំមកចូលបុណ្យណាមិនទាន់បានទទួលផងលោកគ្រូចេះទេប៉ោយប៉ោយអ្នកខ្លះគេចង់ឮឈ្មោះតាមមេគ្រូផងអីផងណាពេលវេលាហ្នឹងក៏កាន់តែយូរដែរអញ្ចឹងអាត្មាមុននឹងសម្ដែងធម៌នេះសម្ដែងចប់សពគ្រប់បើខុសឆ្គងដោយប្រការណាមួយក៏សូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ប្រគូចារិកាក៏ដូចជាញោមញាតជាពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមស្ដាប់បឋមមកវិសេសទេសនាទាំងអស់នេះសូមប្រម៉ែប្រមុំពូផ្ដំបុណ្យកុសលបករុណាម្ចាស់ ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសសាធុសាបរោះអ្នកផ្ដើមបុណ្យនិងអ្នកចូលរួមបុណ្យទាំងអស់ជួបប្រទះនៅពុទ្ធមង្គលពរទាំងឡាយ4ប្រការអាយុសូមឲ្យបកករណាម្ចាស់ប្រជាអធិការវត្តកប៉ែនញោមញាតជាពុទ្ធបរិស័ទទាំងអស់មានអាយុវែងវណ្ណៈសូមមានពរសម្បុរកាយល្អផូរផង់សុខៈសូមឲ្យបានសុខទាំងកាយសប្បាយទាំងចិត្តពលៈឲ្យមាននៅកម្លាំងកាយនិងកម្លាំងសទ្ធាពុទ្ធមង្គលពរទាំងឡាយ4សម្បត្តិ3មនុស្សឲ្យមានបញ្ញាសម្បត្តិទេវតាឲ្យមានធនធានសម្បត្តិព្រះនិព្វានឲ្យរួចចាក់ទុកទុកទាំងពួងមានជាតិទុកជារាទុកជារិទុកនិងមរណៈទុកអស់លោកជាពុទ្ធមាមកជនពុទ្ធបរិស័ទបាសកបាសិកាទាយុទាយិកាប្រាថ្នាពរណាសម្បត្តិណាបានសម្រេចជានិច្ចជានិរន្តរ៍តរៀងទៅអាយ៉ាងធម្មទេសនានតិតាការសម្ដែងថ្លែងបរិយាយបកស្រាយនៅពធទេសនាសំគួរនឹងពេលវេលាប៉ុណ្ណេះឯងអេវ៉ាំង គ្រាន់តែបានលឺធម៌ទេសនាខ្ញុំព្រះករុណារិទ្ធរីក្រៃប៉ុន្តែព្រះ